ចាស់ទស្សនិកជនជាទីមេត្រីក្រុមហ៊ុន Airport បានប្រកាសដឹងថាចាប់ពីឆ្នាំ 2008មកក្រុមDeveloper App បានរកចំណូលពីការលក់កម្មវិធីនិងសេវាកម្មផ្សេងៗនៅលើ App Store បានរហូតដល់ទៅ260,000,000 ដុល្លារអាមេរិកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន GSM Arena ដែលបានចេញផ្សាយនៅថ្ងៃទី12ខែមករាឆ្នាំ2022 ក្រុមហ៊ុន Apple បានប្រកាសឲ្យដឹងថាចាប់តាំងពីឆ្នាំ 2008មកក្រុមអ្នកអភិវឌ្ឍកម្មវិធី Developer App រកចំណូលពីការលក់កម្មវិធីនិងសេវាកម្មផ្សេងៗនៅលើ App Store បានរហូតដល់ 260,000,000 ដុល្លារអាមេរិក នេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន GSM Arena នៅថ្ងៃទី 12ខែមករាឆ្នាំ 2022 នៅក្នុងសេចក្តីប្រកាសរបស់ Apple បានឲ្យដឹងថាក្រុមឆ្នាំ 2020 ក្រុមអ្នកអភិវឌ្ឍកម្មវិធី រកចំណូលបានសរុបចំនួន 200,000,000 ដុល្លារអាមេរិក នៅលើ App Store ហើយពេញមួយឆ្នាំ 2021 គឺរកបាន 60,000,000 ដុល្លារអាមេរិក ដោយក្នុងនោះការលក់ App និងសេវាកម្មបានកើនឡើងខ្លាំងនៅរដូវកាលបុណ្យ Noel ពាក់ព័ន្ធនឹងការរកប្រាក់ចំណូលពីសំណាក់ក្រុមអ្នកអភិវឌ្ឍកម្មវិធីនៅលើ App Store នេះក្រុមហ៊ុន Apple បានទទួលរងការរិះគន់យ៉ាងច្រើនដោយសារតែ Apple បានតម្រូវឲ្យប្រើប្រាស់កម្មវិធីនិងសេវាកម្មទូទាត់ប្រាក់របស់ខ្លួននឹងបានដក%រហូតដល់ 30% ប៉ុន្តែនៅក្នុងឆ្នាំ 2020ក្រុមហ៊ុនផលិត iPhone មួយនេះបានកាត់បន្ថយមកនៅត្រឹម 15% វិញ